បងប្អូនថ្ងៃនេះអ្នកគ្រូបង្ហាញអំពីប្រធានលំហាត់មួយដែលនិយាយអំពីប្របាប់ប៉ុន្តែប្របាប់របស់យើងនេះរៀងប្លែកបន្តិចដោយយើងស្គាល់ចំនួនឃ្លីសរុបនៅក្នុងប្រអប់មួយហ្នឹងចំនួន25គ្រាប់រួចហើយនៅក្នុងនោះគេមានបញ្ជាក់ពណ៌ឲ្យយើងដោយគេមិនប្រាប់ចំនួននៃឃ្លីពណ៌ក្រហមនឹងទេតែគេប្រាប់វាមានចំនួន M គ្រាប់ជាមួយនឹងឃ្លីពណ៌ខៀវមានចំនួន N គ្រាប់គេជ្រើសរើសឃ្លី3គ្រាប់ព្រមគ្នាដោយចៃដន្យគេដឹងថាប្របបាបដែលជ្រើសបានឃ្លីទាំង3ហ្នឹងមានពណ៌ដូចគ្នាស្មើជាមួយនឹង1/4ឬក៏1លើ4គេឲ្យយើងកំណត់ចំនួនឃ្លីពណ៌ក្រហមជាមួយនឹងចំនួនឃ្លីពណ៌ខៀវ M និង N អូខេអញ្ចឹងនៅក្នុងសមត្ថកម្មគឺគេនិយាយហើយថាឃ្លីសរុបមាន25អញ្ចឹងឃ្លីសរុបហ្នឹងគឺវាកើតឡើងពីឃ្លីចំនួន2ពណ៌គឺឃ្លីក្រហមជាមួយនឹងឃ្លីខៀវអញ្ចឹងអា2ពណ៌ហ្នឹងបូកជុំគ្នាគឺស្មើ25អញ្ចឹងអាហ្នឹងយើងបានសមត្ថកម្មមួយដែលយើងអាចសរសេរបានសមត្ថកម្មមួយរួចហើយគេនិយាយទៀតថាឃ្លីទាំង3ដែលគេចាប់ព្រមគ្នាចេញមកហ្នឹងគឺជាឃ្លីត្រូវតែមានពណ៌ដូចគ្នាអញ្ចឹងវាមានពីរករណីករណីទី1គឺប៉ះចំឃ្លីពណ៌ក្រហមត្រូវតែក្រហមទាំង3ករណីទី2ប៉ះចំឃ្លីពណ៌ខៀវត្រូវតែខៀវទាំង3អញ្ចឹងមូលហេតុហ្នឹងហើយមានពីរករណីហ្នឹងគឺយើងយកពីរករណីហ្នឹងបូកចូលគ្នាចែកជាមួយនឹងចំនួនករណីអាចអញ្ចឹងអានេះខាងលើនេះគឺជាចំនួនករណីស្របអានេះគឺជាចំនួនករណីអាចអញ្ចឹងករណីអាចយើងដឹងហើយឃ្លី25យក3អូខេអញ្ចឹងបន្សំដែលយើងទទួលបានគឺបន្សំសម្រាប់ឃ្លីពណ៌ក្រហមគឺបន្សំនៃ M យក3បូកជាមួយនឹងករណីទី2គឺបើសិនជាប៉ះចំពណ៌ខៀវគឺបន្សំនៃ N យក3ចែកជាមួយនឹងចំនួនករណីអាចរបស់វាគឺបន្សំនៃ25យក3អញ្ចឹងចំនួនប្របបាបហ្នឹងគឺគេឲ្យតម្លៃនៃប្របបាបដែលមានឃ្លីទាំង3ដែលឃ្លីទាំង3ហ្នឹងមានពណ៌ដូចគ្នាគឺស្មើ1/4អញ្ចឹងអាចសរសេរបានប៉ុណ្ណេះរួចហើយដោយយើងទៅគណនាបន្សំនៃ25យក3សិនមកអញ្ចឹងដោយបន្សំនៃ25យក3របស់យើងហ្នឹងគឺយើងគណនាតាមរូបមន្តរបស់យើងដែលយើងធ្លាប់រៀនហើយគឺវាស្មើជាមួយនឹង25ហ្វាក់នៅលើ25របស់យើងដក3សល់22ហ្វាក់គុណជាមួយនឹង3ហ្វាក់អញ្ចឹងយើងគណនាតាមជាក់ស្ដែងមកចម្លើយដែលយើងទទួលបានគឺ2300អូខេបន្តមកទៀតអាកន្លែងទីតាំង1/4នេះអាកន្លែងខាងក្រោមនេះយើងជំនួសវាដោយ2300ចូលទៅកន្លែងនេះណាជំនួសដោយនឹងចូលហើយយើងរុញវាមកអង្គទី2គុណជាមួយនឹង1/4អញ្ចឹងក្រោយពីយើងគុណឬក៏យើងសម្រួលអីអស់ហើយអ្វីដែលយើងទទួលបានគឺ575អញ្ចឹងអង្គទី1គឺយើងឃើញថានៅសល់តែបន្សំនៃ m យក3បូកជាមួយនឹងបន្សំនៃ n យក3ទេអញ្ចឹងយើងក៏លេខទៅមើលបន្សំនៃ m យក3សិនទៅអូខេអញ្ចឹងដល់បន្សំនៃ m យក3យើងបើនិយាយចំទៅអានេះយើងអាចសរសេរបានស្មើជាមួយនឹង m ហ្វាក់នៅលើ m ដក3ហ្វាក់គុណជាមួយនឹង3ហ្វាក់មិនអញ្ចឹងអញ្ចឹងណាអញ្ចឹងកន្លែង m ហ្វាក់អា m ហ្វាក់នេះយើងអាចសរសេរបាន m គុណជាមួយនឹងតម្លៃដែលតូចជាងវាមួយតួគឺ m ដក1គុណជាមួយនឹង m ដក2តម្លៃដែលតូចជាងវាមួយតួទៀតបន្តទៅទៀតតម្លៃដែលតូចជាងវាមួយតួទៀតគឺ m ដក3ហើយទុកសញ្ញាហ្វាក់ត្រឹមលេខហ្នឹងហេតុអីបានត្រូវទុកបែបហ្នឹងដោយសារតែខាងក្រោមខាងក្រោមរបស់យើងមាន m ដក3ហ្វាក់អញ្ចឹងពេលយើងទុកត្រឹម m ដក3ហ្វាក់វាអាចសម្រួលជាមួយនឹងភាគបែងខាងក្រោមនេះបានអញ្ចឹងអ្វីដែលយើងនៅសល់គឺខាងភាគបែងនៅសល់តែ3ហ្វាក់ទេ3ហ្វាក់ណាខាងលើនៅសល់ m កតាជាមួយនឹង m ដក1ជាមួយនឹង m ដក2អញ្ចឹងបន្សំនៃ m យក3គឺចម្លើយរបស់យើងអាភាគបែងខាងក្រោមនេះយើងអាចទៅសេបាន3តាមរូបមន្ត3គុណ2គុណ1អញ្ចឹងគឺស្មើ6នេះអញ្ចឹងយើងទទួលបានប៉ុណ្នេះអញ្ចឹងបើសិនជាបន្សំនៃ n យក3វាដូចតែគ្នាទេដូរដាក់តែទីតាំងមកខ្ញុំមិនចាំបាច់គណនាឲ្យមើលម្ដងទៀតទេណាអញ្ចឹងអានេះយើងដូរទីតាំងអីចាសុំទោស n នេះណាដូរទីតាំងមកលើកភាគបែង6ដែរអញ្ចឹងកន្លែងទីតាំង m យក3ជាមួយនឹង n យក3តម្លៃរបស់វាគឺយើងយកកន្សោមប៉ុណ្នេះយកទៅជួសចូលអញ្ចឹងអ្វីដែលយើងទទួលបានអានេះរៀងកាន់តិចណាអញ្ចឹងនៅពេលដែលយើងជួសចូលឥឡូវយើងមើលសិនពេលយើងជួសចូលអាហ្នឹងយើងចាប់វាមកភាគបែង6អាខាង n យក3នេះយកវាមកដាក់ចូលបូកជាមួយនឹងអាហ្នឹងណាភាគបែង6ដែរអញ្ចឹងភាគបែង6ហ្នឹងយើងអាចដាក់ភាគបែងរួមវាចូលគ្នារុញមកគុណជាមួយនឹង575នេះអញ្ចឹងយើងរុញមកគុណមកទទួលបានប៉ុណ្នេះ6ភាគបែងនេះតែអាលេខខាងលើហ្នឹងយើងដាក់មកវិញទៅដែររួចហើយយើងចាប់ដើមគុណពលាត m គុណពលាតទាំងអស់ទៅយើងទទួលបានលទ្ធផលប៉ុណ្នេះក្រោយពីយើងទទួលបានលទ្ធផលប៉ុណ្ណឹងហើយយើងក៏លេខទៅមើលតួណាដែលយើងអាចយក m បូក n ដែលស្មើ25ពីខាងដើមដែលគេនិយាយថាឃ្លីសរុបទាំងអស់មាន25មកយកអាតម្លៃហ្នឹងជួសបានអញ្ចឹងយើងមុននឹងយើងយកជួសទៅតែយើងសេរីសេរីតម្រង់ស្វ័យគុណ3ជាមួយតម្រង់ស្វ័យគុណ2សិនអាតម្រង់ស្វ័យគុណ1នេះវាអាចចេញ m បូក n នេះអញ្ចឹងយើងក៏លេខទៅមើល m ស្វ័យគុណ3បូកជាមួយនឹង n ស្វ័យគុណ2បូកហើយតែវាខុសស្វ័យគុណបន្តិចអញ្ចឹងយើងអត់ទាន់អាចយកអា m បូក n ស្មើ25ជួសចូលបានទេOK អញ្ចឹងក៏លេខមកមើលអា m បូកជាមួយនឹង n ស្វ័យគុណ3 m ស្វ័យគុណ3បូក1 n ស្វ័យគុណ3សិនអញ្ចឹងរូបមន្តរបស់យើងគឺអឺយើងមានយើងយើងចាប់វាចូលគ្នាសិនណាសំទោសយើងចាប់វាចូលគ្នាសិនចានេះជាងទទួលអត់ប៉ានេះកន្លែង 3n ការ៉េជាមួយនឹងដក 3m ការ៉េរបស់យើងយើងអាចចាប់ដក3ចេញមកក្រៅចឹងយើងទទួលបានតម្រងហើយចំណែកអា 2m បូកជាមួយនឹង 2n អញ្ចឹងយើងចាប់2ចេញមកក្រៅវាបាន2កតាឲ្យវាបាន2កតាឲ្យ m បូកជាមួយនឹង n ហើយអា m បូក n គឺ25អញ្ចឹង25គុណ2ស្មើ50នេះណាអញ្ចឹងបន្តទៅទៀតដោយឬក៏តែតែយើងដឹងហើយថា m គិតបូកជាមួយនឹង n គិតស្មើជាមួយនឹង m បូក n ស្វ័យគុណ3ដកជាមួយនឹង 2mn កតាឲ្យ m បូក n ហើយដែលបានចេញពីហ្នឹងអាហ្នឹងជាជាគ្នាយើងរៀនខ្លាយតាមពិតគេគេប្រើរូបមន្តដើម m បូកជាមួយនឹង n ស្វ័យគុណ3ឬក៏គីបអញ្ចឹងរូបមន្តរបស់វាមិនចេញ m គីបបូកជាមួយនឹង3 m ការ៉េ n បូកជាមួយនឹង3 m n ការ៉េបូកជាមួយនឹង n ការ៉េត្រូវអត់អញ្ចឹងអានេះវាបាន m បូកជាមួយនឹង n ស្វ័យគុណ3ស្មើជាមួយនឹង m គីបបូកជាមួយនឹងខ្ញុំទាញ n គីបមកដាក់ចិត្តគ្នារួចហើយខ្ញុំទាញអានោះទាញ3មួយគុណបានពីតួនេះណាទាញ3ហើយទាញ m រួចហើយខ្ញុំទាញ n អញ្ចឹងតួនេះខ្ញុំទាញ3អស់ហើយទាញ m 1ហើយទាញ n 1ចេញសល់ m បូកជាមួយនឹងទាញ3ទាញ m អស់ m អស់3ទាញ n 1ចេញសល់ n 1ទៀតអញ្ចឹងយើងរុញរកនេះអញ្ចឹងយើងរុញនេះមកមុខមកឬក៏រុញទៅក្រោយវិញក៏បានដែរដូចគ្នាទេដូរសញ្ញាទៅយើងទទួលបានលទ្ធផលប៉ុណ្នេះប៉ុណ្ណឹងណាចឹងនៅពេលដែលយើងទទួលបានលទ្ធផលប៉ុណ្ណឹងឃើញថាខាងក្នុងនេះវា m បូក n m បូក n វាអាចជួសចូលបាន OK អាហ្នឹងមួយចូលដល់ m ការ៉េបូកជាមួយ n ការ៉េយើងប្រើប្រាស់ទម្រង់ដូចគ្នាអញ្ចឹងអញ្ចឹងអានេះខ្ញុំសូមមើលខាងក្រោមយើងប្រើដូចគ្នាអញ្ចឹងសូមរៀបកាត់តិចណាអញ្ចឹងយើងប្រើទម្រង់ m បូក n ស្វ័យគុណ2អញ្ចឹងបែកទៅគឺបាន m ការ៉េដកអឺសុំទោស m ការ៉េបូកជាមួយនឹង2ដង mn បើរុញមកមុខវិញមិនអញ្ចឹងបូកជាមួយនឹង n ការ៉េអញ្ចឹងដូចគ្នាទេអញ្ចឹងយើងយកអាពីរហ្នឹងទៅជំនួសចូលទីតាំងរបស់ m បូក m គីបបូក n គីបអញ្ចឹងយើងជំនួសវាដោយប៉ុណ្នេះចូលទៅចូលប៉ុណ្ណឹងចូលកន្លែងទីតាំង m ការ៉េបូក n ការ៉េយើងជំនួសវាដោយនេះចូលមក OK អញ្ចឹងនៅពេលដែលយើងជួសចូលយើងឲ្យតែទីតាំង m បូក n យើងជំនួសដោយ25នេះបានហើយ25នេះណាអញ្ចឹងពេលយើងជួសលទ្ធផលយើងទូទាត់ទៅគឺយើងទទួលបានសមីការប៉ុណ្នេះអញ្ចឹងយើងដោះស្រាយមកវានៅសល់ជាប់ m គុណ n m គុណ n អញ្ចឹង m គុណ n យើងដោះស្រាយមកឃើញស្មើជាមួយនឹង150 OK អញ្ចឹងដោយអា m ដោយយើងដឹងហើយថា m បូកជាមួយនឹង n វាស្មើជាមួយនឹង25ត្រូវអត់ហ៎អញ្ចឹងយើងអាចទាញតិចទៅនាំឲ្យទាញមួយណាក៏បានដែរ25ទៅជាដក n វិញហើយយើងយកអាហ្នឹងទៅជំនួសចូលជំនួសចូលអា m គុណនឹង n ស្មើនឹង150បាញ់មកនេះជំនួសចូលអាហ្នឹងណាជំនួសចូលអាហ្នឹង OK អញ្ចឹងនៅពេលដែលយើងជំនួសចូលអានេះយើងទទួលបានកន្លែង25ដកជាមួយនឹង n អាហ្នឹង m យើងជួបអាហ្នឹងអញ្ចឹងនេះ n អានេះ150អញ្ចឹងដោះស្រាយអញ្ចឹងនេះបាន25អាយ៉ា 25n ដកជាមួយនឹង n ការ៉េស្មើជាមួយនឹង150 OK អញ្ចឹងយើងចាប់ដើមដោះស្រាយអញ្ចឹងខ្ញុំរុញចេះដើម្បីឲ្យស្រួលមើលខ្ញុំរុញអាអង្គទី1ទៅអង្គទី2អស់ដើម្បីបដូរសញ្ញា n ការ៉េទៅជាបូកវិញអានេះឡើងដក25 n វិញទៅបូកជាមួយនឹង150ដោះស្រាយសមីការដឺក្រេទី2ដែលអាញាត់វាគឺអាញាត់ n OK អញ្ចឹងដោះស្រាយតាម data ទៅណាតាមណាក៏បានដែរសាច់ចិត្តដែរអញ្ចឹងដក25ការ៉េដកជាមួយនឹង4គុណជាមួយនឹង1គុណជាមួយនឹង150 OK អញ្ចឹងអានេះវាស្មើ25លើកជាការ៉េអញ្ចឹង25លើកជាការ៉េគឺដូចជា625ឯងគុណសិនបញ្ជាក់សិន5 10 12នេះ50 OK ត្រឹមត្រូវ OK បន្តទៅទៀតអញ្ចឹងដកជាមួយនឹងអានោះគុណគ្នាមក0អានោះ20 0ត្រា2 600អញ្ចឹងយើងដោះស្រាយមកឃើញនៅសល់ data 25អញ្ចឹងនាំឲ្យរឹសនៃ data របស់យើងស្មើជាមួយនឹង5អញ្ចឹងពេលហ្នឹងតម្លៃ n អងយើងរកឃើញ2 n អងស្មើជាមួយនឹងដក b ដកនេះដក25ដកជាមួយនឹង5 នៅលើ2គុណ a 2គុណ1មួយទៀតគឺ n 2ស្មើជាមួយនឹងដកនៃដក25បូកជាមួយនឹង5គុណនឹង1អញ្ចឹងអានេះយើងទូទាត់មកគឺដកប៉ះដកបូកអញ្ចឹងនេះសល់20 20នៅលើ2អញ្ចឹងគឺឃើញ OK អានេះសុំសេចចូលក្រោមតិចឃើញ10អានេះមួយទៀតអឺអានេះឡើង30ណា30ចែកជាមួយនឹង2ស្មើ15អញ្ចឹង n យើងរកឃើញ2 OK n រកឃើញ2យើងចាប់តាមទៅរក m ម្ដងអញ្ចឹងក្នុងករណីដែល n ទី1យើងរកឃើញ10អញ្ចឹងយើងយកទៅជំនួសចូលវិញមកជំនួសចូលមួយណាក៏បានដែរអញ្ចឹងខ្ញុំជំនួសចូលក្នុងអានេះអញ្ចឹងទទួលបាន m ស្មើជាមួយនឹង25ដកជាមួយនឹង10អញ្ចឹងស្មើនឹង15 OK ដល់ពេលដែល n 2របស់យើងយើងរកឃើញ15អញ្ចឹងយើងទទួលបាន m ស្មើជាមួយនឹង25ដកជាមួយនឹង15វិញស្មើជាមួយនឹង10អញ្ចឹងដូចនេះយើងអាចឆ្លើយបានដូចនេះ m ស្មើជាមួយនឹង15ករណីដែល n 10និងចម្លើយមាន2និង m យើងរកឃើញ10វិញ n យើងរកឃើញ15 OK។